សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញអ្នកនរគ្នារបៀបប្រើប្រាស់កម្មវិធី Snapseed ហើយនេះគឺជាកម្មវិធី Google Snapseed ណាហើយ free យើងអាច download បានទាំងក្នុង iOS ក្នុង Android ហើយយើងអាចធ្វើកែរូបភាពផ្សេងៗអីចឹងពេលខ្លះយើងអាចបញ្ចូលរូបភាពបញ្ចូលគ្នាអញ្ចឹងណាអូខេឥឡូវនេះខ្ញុំនឹងបង្ហាញអំពីការរបៀបបញ្ចូលរូបភាពបញ្ចូលគ្នាអូខេឧទាហរណ៍ដូចយើងមានស៊ុំរូបភាពអញ្ចឹងទៅហើយយើងចង់ដាក់រូបភាពយើងចូលក្នុងស៊ុំហ្នឹងតែយើងធ្វើមិនឥឡូវនេះខ្ញុំនឹងបង្ហាញអូខេតោះអញ្ចឹងយើងបើកកម្មវិធី Snapseed ហ្នឹងមកបន្តមកទៀតយើងចុចលើសញ្ញាបូកហ្នឹងដើម្បី add រូបភាពចូលហើយខ្ញុំបាន download ស៊ុំ Chelsea ពីអ្នកនរគ្នាអាចប្រើស៊ុំអីក៏បានតែឥឡូវខ្ញុំបាន download ស៊ុំ Chelsea ពីក្នុង Google ហើយអ្នកនរគ្នាអាច search ហើយ download វាមកស៊ុំណាដែលអ្នកពេញចិត្តបន្ទាប់មកយើងចុចលើ tool យើងអូសចូលក្រោមផុតមកយើងឃើញមានពាក្យ double-exploser ចុចលើ double-exploser ហ្នឹងមកយើងមានកន្លែងចុច add រូបភាពនៅខាងក្រោមហ្នឹងឃើញសញ្ញារូបភាពហើយសញ្ញាបូកហ្នឹងចុចលើវាមកហើយយើងអាចរូបភាពណាដែលយើងចង់ដាក់បញ្ចូលក្នុងស៊ុំហ្នឹងឥឡូវខ្ញុំរករូបភាពមួយមករូបភាពខ្ញុំមួយចុះអូខេហើយពេលនេះយើងអាចសេរីរូបភាពអីហ្នឹងតូចតិចអីចឹងណាតាមពេលយើងចង់បានតែយើងសេរីមើលដែរហើយវារឿងល្មមស្អាតដែរអញ្ចឹងណាប៉ុណ្ណឹងចុះអូខេតើមកយើងចុចពាក្យសញ្ញា tick ក្នុងក្រោមហ្នឹងមកដើម្បី complete វាប៉ុណ្ណឹងទៅអូខេបន្ទាប់មកយើងឃើញមាននៅផ្នែកខាងលើឃើញមានសញ្ញាព្រួយនៅពីលើជុំហ្នឹងចុចលើវាមកហើយយើងចុចលើ view edit នេះសញ្ញាឃើញដូចសភៅច្រើនជាន់លើគ្នានៅពីក្រោមហ្នឹងចុចលើវាមកអូខេអញ្ចឹងពេលនេះយើងចុចលើ double-exploser QQ ហ្នឹងហើយយើងចុចលើសញ្ញា brush លើសញ្ញា brush QQ ហ្នឹងហើយអ្នកនរគ្នាអាចសាកយកដៃអូសកដាលទៅណាអូខេអញ្ចឹងយើងឃើញពេលយើងអូសយើងឃើញរូបនឹងចេញមកអូខេហើយពិសេសយើងអូសហួសទៅឃើញពេលខ្លះវាបាត់ស៊ុំអញ្ចឹងយើងឃើញមានសញ្ញាព្រួយចុចចុះក្រោមដើម្បីបន្ថយ exposure ដាក់មក0មកហើយអ្នកនរគ្នាអាចគូសឲ្យវាចាញ់អាស៊ុំមកវិញអូខេយើងអាចអូសចុះអូសឡើងអញ្ចឹងមកហើយព្យាយាមទៅមកសេរីខ្លួនឯងណាយើងអាចចុចម្រាមដៃពីរបរិយវាយកមកដើម្បីយើងអាចចុចកាន់ detail យើងអាចអូសវាសេរីរូបចឹងណាអញ្ចឹងសេរីតាមដែលអ្នកនរគ្នាចង់បានពេលខ្លះយើងមិនបាច់សេរីស្អាតពេកនេះទេយកធ្វើ style ទៅប៉ុណ្ណឹងបានណាគិតថាប៉ុណ្ណឹងបានហើយយើងចុចញ៉ាំព្រួយមកអស់ញ៉ាំ tick អូខេប៉ុណ្ណឹងរូបយើងចប់យើងថយក្រោយមកយើងចង់ធ្វើរឿងផ្សេងទៀតដូចជាយើងចង់ដាក់ពលឺឧទាហរណ៍ចុចលើ tool ហ្នឹងមកយើងអាច tool image អូខេយើងអូសចុះលើចុះក្រោមដើម្បីមើលឧទាហរណ៍ឥឡូវយើងចង់សេរីដល់ពលឺ brightness ចឹងអូសឆ្វេងស្ដាំមកដើម្បីបន្ថយឬក៏ថែមពលឺហើយចុច tick មកហើយខ្ញុំចង់គ្រប់វាឧទាហរណ៍គ្រប់រូបណាអូខេខ្ញុំចង់ select បែបណាគ្រប់រូបនឹងមកនេះជាការស្រេចហើយយើងចង់បានរូបភាពយើងអាច export វាមកយើងចង់ save a copy ឬក៏យើងចង់ export ជារូបភាពតែម្ដងអញ្ចឹងខ្ញុំយក export ជារូបភាពអាក្រមគេបំផុតណាអូខេអញ្ចឹងយើងសាកថយក្រោយទៅមើលក្នុង gallery របស់យើងក្នុង photo អូខេសម្រាប់ពួក Samsung គេប្រើពាក្យ gallery អញ្ចឹងកន្លែង photo យើងអូសមកក្រោមបំផុតម្ដងនេះអូខេនេះ